ៅជាប្រព័ន្ធចាប់ទឹកជាដំណើរការប្រតិកម្មបំលែងអ៊ីយ៉ុងពោពីផ្សេងគ្នាដើម្បីឲ្យម៉ូលេគុលទឹកចាប់លើផ្លែស្លឹកនិងដើមតែម្ដងអ្វីជាអត្ថប្រយោជន៍របស់អេលិចត្រូស្តាទិកជួយឲ្យសន្សំសំចៃបរិមាណទឹកលើការបាញ់ពី35ទៅ 50% និងបានសពលើដំណាំប្រសិទ្ធភាពខ្ពស់ជាងមុនគឺជាអង្គរ Sprayer របស់ក្រុមហ៊ុនអង្គរ Green សម្រាប់អំពូមីងដែលចង់បានប្រភេទម៉ាស៊ីនដែលជួយសម្រួលដល់ការធ្វើការនៅក្នុងចម្ការព័ត៌មានលម្អិតអំពូមីងអាចទំនាក់ទំនងតាមលេខទូរស័ព្ទដែលមាននៅខាងក្រោម